តែប្តីខ្ញុំគិត ហូបទេប្តីទុកមកហើយទៅអូអត់ថាទៅសិនទៅ អូចឹងទៀតចឹង ចឹង ទៅចឹង ចឹងញ៉ាមកឲ្យប្តីឲ្យកូនចៅ ខ្ញុំគិតចឹងដែរ ហ្នឹងហើយ ខ្ញុំគិតចឹងដែរ តែ តែ ទៅតាមក្រោយ តែខ្ញុំពងឈឺចឹងផង មានតែចឹងទៀត មែននឹកអត់ឃើញ ឥឡូវដឹងដល់ឥឡូវជឿ ដ្រូនឯដល់ទៅផ្ញើលុយមក តាម ប្តី ចា ហើយ យើងអត់ឆ្លាតសោះអានេះឆ្អិន តាមមិនជឿចាស់ឆ្លាស់ដែរ បង សាច់គោឆ្អិនហើយម៉ែមកណាពុក ពោពួកតែសាច់គោទេ អពុកពុកអត់សាច់គោទេ ដាក់សាច់ជ្រូកឲ្យគាត់ ដាក់សាច់គោទេ ពួកសាច់ ខ្លះទៅនោះអាទៀងមិនដែលហ៊ានទិញតែគោហូបនិយាយមិនឃើញគេទិញ ចាំមិនអានសាច់គោដែរ អាន អានៅអាណាមួយសាច់អត់គោ នេះអាខាងនេះសាច់ នេះសាច់ជ្រូកហ៎សាច់ជ្រូកហ៎ ពេញធឹងអូនហេងមុខបងគ្មានខុសទេអូនពេញតួដល់តារាតារាពេញធឹង នេះថតបែកកាមេរ៉ា ពីអ្នកបងភ័ណ្ឌមួយមើលទៀងហ៊ានមើលទៅខ្ញុំអ្នកមើល នេះ ដូចតុក ថាដែរថាដែរថាដែរ លក់ឯណាចង់ត្រូវការនេះមិនដឹង អូខេ យកមក យកលុយមើលប្តី លុយ ប្តី មកមើលប្តី ឈឺ ឈឺនៅផ្ទះ សុំប្តីមកកដប់សិន តែនិយាយដែរ គេណាហេអីណាគេណាចា នេះពូចាស់នេះ អ្នកមីងសាច់សាច់ឆ្អិនណាសាច់គោ ដៅពួកឯង នេះបានអញ្ជើញបានពុកបានម៉ែមកផ្សាបាយហើយកូនណារត់ដើរថ្លៃទៅទៅជូនលុយចាស់ចាស់ទៅមកដល់ផ្ទះខាងនេះនេះក្រមុំកូនមិនបានទេនេះ កូនពីរ ប្តីគម្រាប់ក្រមុំកូនពីរ ពីរ មុំកូនពីរប្តីប្តីនោះ ដី ធ្វើការ ចោល អូយចាំមើលចាំមើលប្តីឃើញណាទៀងទៀងឯងចាំមើលប្តីឃើញណា មិនដឹងទេផង នេះខាង ឯង នេះសឹកក្រមុំក្រមុំហ្នឹងនេះនេះសឹកកូនសឹកមានកូនមានប្តីហើយច្រឡំហើយចាខាងក្រោយនោះក៏ចឹងដែរមានតែខ្ញុំម្នាក់ទេដែលនៅមិនតាន់មានគ្រួសារនៅមុខម៉ែក្មេកឪក្មេកផ្សាយខ្លួនឯងតែខ្លួនឯងមិនតាន់មានគ្រួសារ អត់ទៀតទូសំណួរវិញទៀតចុះបើអត់តាន់មានគ្រួសារមិនមានម៉ែក្មេកក្មេក អញ្ចឹងមិនថាហ្នឹងណាអូយនិយាយលេងទេនេះបានជួបជុំហូបតែសំខាន់គឺថាម៉ែពុកគាត់អត់ប្រសាងសាច់គោទេតែគិតយ៉ាងម៉េចយើង ចាននោះខ្ញុំចាប់ដាក់